ណុចទី8កុំបោះបង់ចោល Never give up ត្រូវស៊ូទ្រាំនឹងការវាយប្រហារការបំបាក់ទឹកចិត្តពីគ្រប់មជ្ឈដ្ឋានគ្រប់នៃមុខចំនួនគឺត្រូវទៅជួបការលំបាកខ្លាំងហើយលំបាកខ្លាំងបំផុតគឺពេលចាប់ផ្ដើមធ្វើមុខចំនួនដំបូងធាតុកោធំទី1គឺគំនិតអវិជ្ជមាននឹងការសង្ស័យគំនិតអវិជ្ជមាននឹងការសង្ស័យលើមុខចំនួនដែលខ្លួនឯងកំពុងធ្វើគឺជាធាតុកោដ៏ធំទី1ដែលអាចសម្លាប់ជីវិតមុខចំនួនរបស់បងប្អូនបានធាតុកោធំទី2គឺការបាក់ទឹកចិត្តហើយបោះបង់ចោលបោះបង់គោលដៅចោលបោះបង់ផែនការចោលត្រូវចងចាំយើងធ្វើអ្វីក៏ដោយនៅលើលោកនេះតែងតែជួបបញ្ហានិងឧបសគ្គការធ្វើអ្វីមួយការធ្វើការអ្វីមួយរកស៊ីអ្វីមួយធ្វើឲ្យប្រកបបើចេះចេះឲ្យប្រកបឱកាសផលិតលុយនឹងរត់ទៅរកអ្នកគ្រប់ពេលវេលាគ្រប់ទីកន្លែងទាំងអស់មជ្ឈដ្ឋានខាងក្រៅវាយបំបាក់ទឹកចិត្តគឺមជ្ឈមតែនំបើសិនជាផ្ទៃក្នុងនៅក្នុងគ្រួសាររបស់បងប្អូនជាអ្នកវាយបំបាក់ទឹកចិត្តរបស់បងប្អូនអញ្ចឹងសមាជិកនៅក្នុងគ្រួសាររបស់បងប្អូនអ្នកនៅផ្ទះជាមួយនឹងបងប្អូនអ្នកដែលនៅទៀកក្នុងជីវិតរបស់បងប្អូនគឺជាមនុស្សដ៏សំខាន់ណាស់បើសិនជាគាត់ជាអ្នកបំបាក់ទឹកចិត្តវិញយើងពិបាកនឹងទប់ទល់យើងពិបាកនឹងសម្របខ្លួនណាស់គឺគាត់អាចជាឥទ្ធិពលយ៉ាងខ្លាំងដោយព្យុះស៊ីណាមីអញ្ចឹងបងប្អូនអាចរំលងខ្លួនបានដូច្នេះមុននឹងយើងចាប់ផ្ដើមធ្វើការអីមួយរកស៊ីអ្វីមួយយើងត្រូវមានការយោគយល់យើងត្រូវមានការយល់ព្រមស្រុះស្រួលមួយមតិគ្នារវាងសមាជិកទាំងអស់នៅក្នុងក្រុមគ្រួសារដើម្បីចេះជួយគ្នាទៅវិញទៅមកក្នុងការផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកពិសេសប្តីប្រពន្ធនេះផ្ទាល់តែម្ដងជាទូទៅប្តីប្រពន្ធគឺជាមនុស្សដែលនឹកគៀកបំផុតគឺជាមនុស្សដែលយើងឱបជាប់នឹងដើមទ្រូងប្តីប្រពន្ធត្រូវចេះប្រឹក្សាយោបល់គ្នាត្រូវជួយគិតគ្នាត្រូវជួយលើកទឹកចិត្តគ្នាទៅវិញទៅមកត្រូវជជែកវែកញែករកចំណុចកណ្ដាលរួមគ្នាមួយដើម្បីសម្រេចការរកស៊ីនៅក្នុងចំនួនត្រូវការទៀមទាទីប្រឹក្សាត្រូវការមនុស្សជួយគិតជួយតម្រូវតម្រង់ជួយមើលផ្លូវនិងជួយរាប់ការងារមួយចំនួនគ្មានអ្នកណាអាចខ្លាំងគ្រប់ចំណុចទេតើតើជួយគិតគ្នាបានគម្រោងផែនការធ្វើទៅមិនទាន់គ្រប់ផ្នែកនៃចំនួនគឺមានកលុកកលាក់មានតិចនិចច្រើនមិនមែនជារឿងងាយស្រួលទេគឺលំបាកណាស់ការគិតស៊ីជម្រៅទៅលើគ្រប់ផ្នែកនៃចំនួនការវិភាគទុកមុនការរៀបចំផែនការទុកមុនត្រូវតែមានគ្រប់ប្រភេទចំនួនទាំងអស់ប្តីប្រពន្ធត្រូវជួយគិតគ្នាជួយមើលផ្លូវគ្នាជួយគិតឲ្យបានអត់ល្អន់មុននឹងធ្វើអ្វីមុននឹងសម្រេចចិត្តវិនិយោគទៅលើអ្វីមួយត្រូវជួយមើលខុសត្រូវគ្នាការងាររយៈជ្រៅធំតូចទាំងអស់ត្រូវជ្រោមជ្រែងគ្នា